ញ៉ាំតែរបៀបឆែកុយទី1ចង់ដាក់កុយយើងនៅខ្លាំងអត់ណាយើងចិចប៊ូតុងថោកអត់ទេមិនបាច់ជន់គេណាអូខេឲ្យវាលោតចេញអានេះអធិស្ឋានឲ្យក្រង់ខ្ញុំវាយើងចង់ខូចអូខេឲ្យវាដើរចេញមកយ៉ាងហើយតោះយើងចេះតែម្ដងទៀតលោតទៅលើតាប់លយតែយើងអត់ជន់គេដែរអូខេតោះមកយើងជិះពាក info នេះជាប់ជាជាប់ហើយយើងមូអត់នេះមូឡើងចុះ1 2 3មូអញ្ចឹងណាតែឥឡូវដៃមួយចេះហៀងចេះ info ឲ្យជាប់ជួបបាទដៃនេះហើយចេះ info ឲ្យជាប់យើងមូ1 2 3អូតែតមូមចូលមូអត់ចេញអូខេទៅមូឡើង5ដងរបស់ចេះអញ្ចឹងយើងមូតិចតាក់តិចតាក់រហូតទៅចេញហើយទៅមកចេញ menu ហើយយើងយកសូម្បី check អូ no man នេះនេះសូម្បី check ហ្នឹងអេ shop យក display check តោះមកយក vehicle signal check នេះតែក៏ខ្ញុំប្រហែលអត់ check 11 ជាង6ហ្នឹងអត់បញ្ហាទេណាធម្មតាឯងអញ្ចឹងខ្ញុំមើលពេកខ្ញុំមិន check ណាបើឡើងដល់13ជាងគឺត្រូវហើយខ្ញុំជិះ check ខ្ញុំជន់និយាយណាខ្ញុំជិះ check 1 2 3 load តែ man អូខេណាគឺខ្ញុំនៅ14ជាងជាងនៅល្អហើយក៏មកក្រុម15កន្លះហ្នឹងរៀងខ្សោយហ្នឹងហ្នឹងហើយអូខេអធិស្ឋានសម្រាប់ការនិយាយខុសអីផងណាណាអូខេអរគុណ